មកបង្ហាញម៉ូតផ្ទះថ្មីហើយជាប្រភេទផ្ទះដែលសល់ដីចំហៀងធំហើយខាងមុខផ្ទះបងប្អូនចំណេញមែនតើសម្រាប់បងប្អូនដែលទិញទីតាំងនៅលើផ្លូវរត់មានកន្លែងចំណតឡាននៅខាងមុខផ្ទះរបស់យើងហើយយើងអាចចតឡានបានក្នុងផ្ទះរបស់យើងទៀតអញ្ចឹងបងប្អូនដែលទិញផ្ទះសល់ដីចំហៀងធំទីតាំងនៅលើផ្លូវរត់បែបនេះគឺចំណេញមែនតើបងប្អូនមើលចតឡានបាន4 5គ្រឿងខាងមុខផ្ទះហើយមានចតឡានកន្លែងចតឡាននៅខាងក្នុងបានទៀតហើយម៉ូតផ្ទះបែបនេះបើសិនជាបងប្អូនយកដីធំបែបនេះតម្លៃត្រឹមតែ6 10ម៉ឺនជាងទេបងប្អូនហើយតម្លៃ6 10ម៉ឺនជាងហ្នឹងយើងនៅចរចាគ្នាបានទៀតណាបងប្អូនផ្ទះសតដីចំហៀងធំបែបហ្នឹងហើយមានកន្លែងចំណតឡានក្នុងក្រៅបែបហ្នឹងហើយតម្លៃ6 10ម៉ឺនជាងហើយចរចាគ្នាបានទៀតបងប្អូនសាកសម័យមើល6កាន់6 10ម៉ឺនជាងទៅទិញនៅម្ដុំសែនសុកដីធំបែបនេះទិញមិនបានទេបងប្អូនអញ្ចឹងបងប្អូនមកមើលនៅខាងម្ដុំផ្លូវកប់ស្រូវតម្លៃ6 10ម៉ឺនជាងបានផ្ទះដូចភូមិគ្រឹះហើយសល់ដីចំហៀងធំទលាបែបហ្នឹងអាចរៀបចំធ្វើដូចផ្ទះគំរូបែបហ្នឹងគេបានដែរមានកញ្ចុះកន្លែងតុកញ៉ាំអីពេលយកជុំបងប្អូនឬមួយក៏មានកម្មវិធីអីមកស្រឡាញ់មកបងប្អូនដីធំបែបហ្នឹងអញ្ចឹងបងប្អូនដែលមានចំណាប់អារម្មណ៍ចង់បានជាប្រភេទវីឡាតូដែលមាន4បន្ទប់គេង4បន្ទប់ទឹកទំហំដីធំបែបនេះតម្លៃ6 10ម៉ឺនជាងកុំភ្លេចមកមើលនៅបារី ONC វីឡាបានសម្រាប់ព័ត៌មានលម្អិតអាច chat ទៅ page ឬមួយក៏ call មកបងប្អូនចម្រើនផ្ទាល់បានសូមអរគុណ។